ថ្ងៃនេះខ្ញុំបានយកអាជ្រូកយក្សហើយនឹង villager យក្សដើម្បីវាយគ្នាតើចង់ដឹងថាអ្នកណាឈ្នះឥឡូវទស្សនាវីដេអូអស់គ្នាឥឡូវខ្ញុំធ្វើការដាក់អាជ្រូកបាទហើយដាក់ villager មកបាទសុទ្ធតែយក្សអស់នេះវិញធំធំតែឥឡូវយើងមើលការវាយគ្នារបស់វាបាទវាវាយគ្នាឈាមវាច្រើនណាស់អ្នកគ្នាវាវាយយូរមែនតើឥឡូវយើងចង់ដឹងថាចង់បញ្ចប់ទៅអាមួយណាអ្នកឈ្នះឥឡូវមើលវីដេអូខ្ញុំអស់គ្នាវីដេអូខ្ញុំថតទៅជា2ទីអ្នកគ្នាទៅវាវាយគ្នាដឹងឈ្នះដឹងចាញ់អញ្ចឹងណាឥឡូវវានៅកាប់គ្នាបាទមួយនោះវិញដឹង skill វាស្អីអ្នកគ្នាកាប់ទៅដីហោះឡើងអីពេញហ្នឹងមកឃើញអត់ហើយបាទ villager នោះក៏ខ្លាំងដែរដល់ពេលវាអស់ឈាមទៅវាបញ្ចេញកូនចៅវាមកឃើញអត់អ្នកគ្នាតែកូនចៅវារៀងអត់សូវខ្លាំងម៉ានេះអាជ្រូកខ្លាំងមកវាអាងវាមានដាវហើយបថៅអ្នកគ្នាព្រោះអញ្ចឹងវាកាប់យកកាប់យកឥឡូវវាវាយគ្នាអត់ទាន់ដឹងឈ្នះចាញ់ទេបាទឥឡូវឈាមសល់ផែជាពាក់កណ្ដាលអានោះអស់ឈាមច្រើនជាង villager អានោះសល់ឈាមច្រើនជាងបាទឥឡូវយើងមើលវាវាយគ្នានេះណាហើយវាថាវាយវិញ skill វិញខ្ទាដល់ខ្ញុំទៀតខ្ញុំច្រើននៅឆ្ងាយនៅខ្ទាដល់ខ្ញុំឥឡូវអា villager វាបានបញ្ចេញកូនចៅវាមកតែកូនចៅវាដូចជាមិនសូវខ្លាំងអីណាស់ណាទេវាអន់ដែរទេអ្នកគ្នាអាហ្នឹងចាញ់អាជ្រូកនេះយើងអាជ្រូកបាយខ្លាំងឥឡូវវា villager យើងចិត្តអស់ឈាមមែនតើហ្នឹងហើយវាយខ្ញុំខ្ទាឡូអ្នកគ្នាខ្ញុំដាក់អត់ដឹងអីដែរបាទឥឡូវយើងរកឃើញអ្នកឈ្នះបាទអ្នកឈ្នះគឺបានទៅលើអាជ្រូកបាទស្ដាច់ជ្រូកបាទនេះបាទឥឡូវបានអ្នកឈ្នះហើយហើយអ្នកគ្នាអាចមើលឈាមវាបានសរច្រើនមែនតើហើយវីដេអូមានតែប៉ុណ្្នឹងទេអ្នកគ្នាហើយបើអ្នកគ្នាចង់បានឲ្យខ្ញុំឲ្យធ្វើវីដេអូអាណាវាយមួយណាទៀតប្រាប់ខ្ញុំណាអ្នកគ្នាហើយ subscribe ផងអ្នកគ្នា